បាទជំរាបសួរបាទជំរាបសួរពុកមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលកំពុងតែទស្សនាបាទនៅក្នុងការ live របស់ page វិឆ័យបតលុសានចំបាទដែលនាំចូលពីក្រៅប្រទេសបាទណាបាទជំរាបសួរដល់ទាំងអស់គ្នាដល់សម្រាប់បងប្អូនបាទក្មួយៗបាទណាបាទដែលកំពុងតែ